របស់យួនមកលើកម្ពុជារបស់លោកសោមសេកកូម៉ាវគ្គស្ដីពីនយោបាយរបស់សីហនុជាមួយប្រទេសកុម្មុយនីសនិងសកម្មភាពរបស់យៀកុងក្នុងរាជាណាចក្រកម្ពុជាឆ្នាំ1963ដល់1970នៅឆ្នាំ1962នៅចំពោះមុខសមាជិកនៃបកកុម្មុយនីសសូវៀតក្រូឈូវបានប្រកាសគាំទ្រដោយឥតលក្ខខណ្ឌដល់ការតស៊ូរបស់ហាណូយដើម្បីបង្រួបបង្រួមវៀតណាមទាំងពីរតាំងពីឆ្នាំ1954ប្រធានាធិបតីអាមេរិកាំងលោកអាយសិនហាវើបានប្រមាលទុកថាបើឥណ្ឌូចិនធ្លាក់ក្នុងដៃរបស់កុម្មុយនីសអាស៊ីភាគអាគ្នេយ៍ទាំងមូលនឹងធ្លាក់បន្តបន្ទាប់ទៅជាមួយគ្នាដោយបារម្ភដល់ស្ថានភាពនេះនៅឆ្នាំ1963ប្រធានាធិបតីកេណេឌីក៏បានបន្ថែមទីប្រឹក្សាយោធាអាមេរិកាំង1600នាក់ទៀតទៅយួនខាងត្បូងនៅឆ្នាំ1963ស្ដេចសៀនុបានសន្និដ្ឋានថាសហរដ្ឋអាមេរិកមិនអាចយកឈ្នះនៅយួនខាងត្បូងបានទេហើយថាគាត់នឹងត្រូវសម្របខ្លួនជាមួយហាណូយដោយរំពឹងទៅលើចិនដើម្បីទុកឲ្យមើលការគៀបសង្កត់របស់ហាណូយទៅអនាគតលើពីនេះទៀតសៀមនឹងយួនខាងត្បូងដោយប្រឆាំងជាមួយគំនិតលំអៀងរបស់សៀនុទៅរកពួកកុម្មុយនីសបានបដិសេធសំណើរបស់សៀនុសម្រាប់កិច្ចព្រមព្រៀងជាអន្តរជាតិមួយដែលនឹងកម្រិតតាមពិធីការឲ្យប្រទេសជិតខាងរបស់កម្ពុជានិងមហាអំណាចទាំងឡាយគោរពដល់អព្យាក្រឹតនិងបូរណភាពដែនដីរបស់កម្ពុជានៅពេលដែលប៉េកាំងនិងហាណូយយល់ព្រមដល់សំណើនេះនៅខែសីហា1963សៀនុបានផ្ដាច់ចំណងទូតពីប្រេណូកូហើយបន្តិចក្រោយរដ្ឋប្រហារប្រឆាំងងោឌិនយាមនៅថ្ងៃទី1សីហា1963សៀនុបានបញ្ចប់រលកម្មវិធីសម្រាប់ជំនួយសង្គ្រោះពីអាមេរិកាំងនៅកម្ពុជានៅខែធ្នូ1963សៀនុបានចុះហត្ថលេខាជាលើកទី1លើកិច្ចព្រមព្រៀងខាងផ្គត់ផ្គង់ផ្នែកយោធាពីចិននរោត្តមសៀនុទោះជាដោយសារភាពឆាប់ខឹងដល់កំពូលរបស់គាត់បានមានអ្នកក្នុងបំណងដើម្បីរក្សាមិត្តភាពជាមួយពួកចិនកុម្មុយនីសក្នុងនាមនៃអព្យាក្រឹតភាពរបស់គាត់សៀនុក៏បានស្វែងរកមិត្តភាពដូចគ្នាដែរជាមួយសហភាពសូវៀតប៉ុន្តែក្នុងប៉ុន្មានឆ្នាំនោះអាកប្បកិរិយារបស់គាត់ចំពោះក្រុងមូស្គូត្រូវវិវត្តក្នុងនាមជាសហប្រធាននៃសន្និសីទនាក្រុងហ្សឺណែវនៅឆ្នាំ1954ស្ដីពីឥណ្ឌូចិននៅឆ្នាំ1962ស្ដីពីឡាវសហភាពសូវៀតជាដៃគូទុកចិត្តចំពោះក្រសែភ្នែករបស់សៀនុជាដំបូងជំនួយរបស់សហភាពសូវៀតចំពោះកម្ពុជាមានសារៈសំខាន់ទាំងលើវិស័យសេដ្ឋកិច្ចទាំងយោធាដោយជាការកសាងសកលវិទ្យាល័យបច្ចេកទេសការទំនុកបំរុងក្នុងសំណង់ទំនប់វារីអគ្គិសនីនិងមន្ទីរពេទ្យព្រមទាំងការផ្ដល់យន្តហោះមិចនិងគ្រឿងសម្ភារៈ DCA ជាដើមនៅឆ្នាំ1964នៅពេលដែលសៀនុស្វែងរកការរួមប្រជុំជាសន្និសីទអន្តរជាតិមួយនៅក្នុងហ្សឺណែវដើម្បីធានាដល់បរិណាភាពនៃដែនដីខ្មែរនិងអព្យាក្រឹតភាពរបស់គាត់នៅថ្ងៃទី9មេសាសៀនុបានយល់ព្រមផ្តល់កិច្ចសម្ភារមួយទៅអ្នកឆ្លើយឆ្លងសារព័ត៌មាន La Pravda ដែលនៅឱកាសនោះគាត់បានបញ្ជាក់ថាយើងផ្ញើសេចក្តីសង្ឃឹមដល់ធំធេងជាមួយសហភាពសូវៀតហើយទីបំផុតយើងជឿជាក់ថានឹងបានទទួលការកោះប្រជុំជាសន្និសីទនៅក្រុងហ្សឺណែវយើងសូមសម្ដែងកតញ្ញូធម៌ដល់សហភាពសូវៀតចំពោះមុខនេតិជាអ្នកការពារប្រជាជាតិក្នុងប្រទេសទួយតាច
សំនៀងនេះបានប្រែប្រួលយ៉ាងគំហុកនាសារតរដូវនៃឆ្នាំ1965ក្នុងគ្រាដែលវិវាទនៅប្រទេសយួនបានកើនសន្ទុះខ្លាំងដោយការទម្លាក់ក្របបែកនៃកងអាកាសចរអាមេរិកលើយួនខាងជើងនៅសម័យនោះស៊ីអានុចាប់ផ្ដើមធ្វើទស្សនកិច្ចជាផ្លូវការនៅប្រទេសកុម្មុយនីសអាស៊ីនិងអឺរ៉ុបស៊ីអានុបានចាប់ផ្ដើមពីប៉េកាំងដែលពីទីនោះកាត់នឹងបន្តដំណើរទៅភ្យុងយ៉ាងហើយបន្តមកជាទីដែលកាត់បានត្រូវអញ្ជើញសម្រាប់ថ្ងៃទី7វិច្ឆិកា1965ដែលត្រូវជាខួបឆ្នាំទី48នៃបដិវត្តខែតុលារបស់រុស្ស៊ីនៅថ្ងៃទី8តុលា1965ឯកអគ្គរដ្ឋទូតសហភាពសូវៀតប្រចាំភ្យុងយ៉ាងបានផ្ដល់ព័ត៌មានទៅស៊ីអនុថាមេដឹកនាំសូវៀតជាប់រវល់ខ្លាំងពេកគុំអាចមានលទ្ធភាពដើម្បីទទួលគាត់បាននៅខែវិច្ឆិកាកំណត់ដែលបានត្រូវប្រគល់ទៅស៊ីអនុបញ្ជាក់ថាទស្សនកិច្ចជាផ្លូវការនេះនឹងត្រូវលើកទៅកាលបរិច្ឆេទក្រោយដែលនឹងត្រូវសន្មតយកតាមផ្លូវទូតយ៉ាងទៀតអ្នកការទូតសូវៀតបានបន្ថែមថាប្រសិនជាស៊ីអនុប្រាថ្នាគាត់អាចឆ្លងកាត់សហភាពសូវៀតនៅឱកាសទស្សនកិច្ចនៅអឺរ៉ុបខាងកើតកំហឹងរបស់ស៊ីអនុពុំអាចត្រូវពរនីបានស៊ីអនុបានប្រកាសឲ្យដឹងថាក្នុងស្ថានភាពនេះគាត់នឹងត្រឡប់មកព្រំពេញវិញហើយថាទស្សនកិច្ចរបស់គាត់ក្នុងប្រទេសជាមិត្តនៅអឺរ៉ុបខាងកើតនឹងត្រូវបញ្ជូនពេលក្រោយមកទស្សនកិច្ចនេះបានត្រូវទុកជាមោឃៈហើយអ្វីបានជាសហភាពសូវៀតដោះសារយ៉ាងសោះអង្គើដូច្នេះចំពោះស៊ីអនុដែលជាបុគ្គលបានត្រូវទទួលកិច្ចស្វាគមន៍មុនពេលទៅដល់កូរ៉េខាងជើងក្នុងសន្ទរកថាចុងក្រោយដែលកាត់បានថ្លែងនៅប៉េកាំងក្រោយពីបានអួតសរសើរជាថ្មីម្ដងទៀតអំពីមិត្តភាពខ្មែរចិនមានឃ្លានេះថាមានមហាអំណាចដែលនិយាយថាខ្លួនប្រឆាំងនឹងចក្រពត្តិនិយមនិងជាមិត្តរបស់វៀតណាមហើយប្រាប់ឲ្យធ្វើការចរចាដោយគ្មានលក្ខខណ្ឌគ្រោងទុករវាងអាមេរិកជាអ្នកឈ្លានពាននិងវៀតណាមជាអ្នកទទួលអំពើឈ្លានពានគេមិនអាចដាក់ចោលនឹងអ្នកដែលត្រូវគេលួចក្នុងឋានៈស្មើគ្នាបាននោះទេគេមិនអាចសម្គាល់សហភាពសូវៀតឲ្យច្បាស់ជាងនេះទៀតដោយមិនចង្អុលឈ្មោះផងទេម្យ៉ាងទៀតឃ្លានេះដែលបានត្រូវប្រកាសក្នុងពិធីជប់លៀងមួយជាកិត្តិយសដល់ស៊ីអនុបានត្រូវយកទៅចុះផ្សាយតាមទិនានុប្បវត្តិហើយចេញផ្សាយជាថ្មីទៀតក្នុងសប្តាហ៍នុប្បវត្តិ Pekang Information នៅថ្ងៃទី18តុលា1965ប្រហែលដើម្បីផ្ដាច់ស៊ីអនុពីភាគីសូវៀតបន្ទាប់ពីអ្វីដែលកើតបានហើយនៅពេលក្រោយថាការផ្កើនបំបាក់មុខនៅភ្យុងយ៉ាងស៊ីអនុបានប្រព្រឹត្តកំហុសមួយទៀតក្នុងពេលត្រឡប់មកប្រទេសចិនប្រជាមានិតវិញក្នុងថ្ងៃទី10តុលា1965នៅខាប៊ីនដែលលីចៅជីនិងសេនាប្រមុខជេនយីបានធ្វើដំណើរជាពិសេសពីប៉េកាំងដើម្បីទៅទទួលគាត់ក្នុងឱកាសជប់លៀងនៅពេលមកដល់ដែលរៀបចំឡើងដោយលីវ៉ាន់វូចៅវ៉ៃខេតហេឡុងគៀងស៊ីអនុបានប្រកាសនៅចំពោះមុខម្ចាស់ផ្ទះចិនថាបើមហាអំណាចទាំងឡាយដែលថាស្រឡាញ់សន្តិភាពបានប្រកាសយកដោយប្រទេសចិននៅអាកប្បកិរិយាមើងម៉ាត់ប្រឆាំងចក្រពត្តិនិយមអាមេរិកហើយបើមហាអំណាចទាំងនោះបានបន្តដោយប្រទេសចិននៅនយោបាយគ្រប់គ្រងយ៉ាងម៉ឺងម៉ាត់ដល់វៀតណាមនិងកម្ពុជាព្រមទាំងដល់ការតស៊ូរបស់ប្រជាជាតិទាំងឡាយក្នុងពិភពលោកនោះប្រហែលពួកល្មោបសង្គ្រាមអាមេរិកនឹងដកខ្លួនពីប្រទេសទាំងឡាយដែលពួកគេបានសាបព្រោះអសន្តិសុខនិងសង្គ្រាមតាំងពីយូររួចទៅហើយបន្ទាប់មកស៊ីអនុបានក៏សម្គាល់ថាមហាអំណាចជាច្រើនដែលថាប្រឆាំងចក្រពត្តិនិយមមិនបានដឹកនាំដោយប្រទេសចិននៅការតស៊ូដោយគ្មានសម្រោះសម្រួលប្រឆាំងចក្រពត្តិនិយមទេហើយមានអាចជួយប្រជាជាតិទាំងឡាយឲ្យមានសន្តិភាព
ឲ្យទទួលបានឬរក្សាទុកនៅឯករាជ្យភាពនៅក្នុងបរណភាពនានដែរឲ្យឈ្នះលើការជិះចិនឬការគម្រាមកំហែងពីចក្រពត្តិនិយមអាមេរិកាំងជាឈ្មោះសង្គ្រាមនោះទេហើយកើតបានបន្ថែមថាមហាអំណាចទាំងឡាយនេះមានដែលបានគិតដល់វត្ថុជាទីប្រាថ្នានៃប្រជាជនដែលរងគ្រោះដូចជាប្រជាជនវៀតណាមដែលតាមពិតដំណោះស្រាយមិនបានជួយដល់ប្រជាជននេះទេប៉ុន្តែបានជួយសម្រួលដល់ការបន្តនៅអំពើឈ្លានពានពីអាមេរិកាំងប្រឆាំងប្រជាជនវៀតណាមទៅវិញពេលមកដល់ភ្នំពេញវិញនៅថ្ងៃទី17តុលា1965ស្ដេចសៀនុបានធ្វើសេចក្តីរាយការណ៍មួយទៅកាន់ប្រជាជាតិមានរយៈពេលជាង4ម៉ោងដោយបញ្ជាក់ថាបានសម្រេចត្រឹមតែបញ្ហាតិចតួចដែលអាចធ្វើឲ្យខកចិត្តតិចឬច្រើនដល់សហភាពសូវៀតធ្វើបាពាកសូវៀតពុំត្រូវបានពោលដល់សោះឡើយប៉ុន្តែសីហនុបានផ្ដល់ទៅអ្នកស្ដាប់នៅយោបល់3បែបរបស់សមាជិកនៃគណៈប្រតិភូមួយចំនួនដែលអាចឲ្យយល់អំពីអាកប្បកិរិយារបស់សហភាពសូវៀត1មុនសន្ទរកថារបស់ខ្ញុំករណានៅប៉េកាំងនិងព្យុងយ៉ាងពួករុស្ស៊ីជឿជាក់ថានៅមានផលល្អដើម្បីបន្តជំហររបស់យើងស្ដីអំពីវៀតណាមនិងការតស៊ូប្រឆាំងចក្រពត្តិនិយមដោយចង់គំរាមក្នុងការផ្ដល់ជំនួយជាដើមបន្ទាប់ពីសន្ទរកថាទាំងនេះពួករុស្ស៊ីយល់ថាក្តីសង្ឃឹមរបស់គេបានត្រូវបរាជ័យដូច្នេះរុស្ស៊ីផ្ដាច់ស្ពាន2យើងជាជនរងគ្រោះនៃការលុបលាងនៅដំណើរអអន់ចិត្តដែលសហភាពសូវៀតបានជួបប្រទះក្នុងទំនាក់ទំនងជាមួយចិនប្រជាមានិតដែលជាមិត្តទី1របស់យើងដោយចាត់ទុកយើងថាកាន់ជើងចិនពួកសូវៀតសម្រាប់ចិត្តសន្មតយើងជាអ្នកប្រឆាំងរុស្ស៊ី3ទាំងនេះគ្រាន់តែជាការសម្ដែងនៅគំនិតខាងប្រកាន់ពុជសាសន៍ប៉ុណ្ណោះពួករុស្ស៊ីខិតទៅចិត្តអាមេរិកាំងពីព្រោះដោយពួកគេដែរអាមេរិកាំងជាសាសរចំពោះរុស្ស៊ីគ្រោះថ្នាក់លឿងជាបឋមគឺចិនហើយអ្នកទាំងឡាយដែលជាមិត្តរបស់ចិនជាសត្រូវរបស់ពួកគេពី3ថ្ងៃក្រោយមកសៀនុបានប៉ុនប៉ងធ្វើសេចក្តីរាយការណ៍នេះជូនប្រជាជាតិឲ្យបោះជំហានទៅក្រោយដោយប្រកាសនៅចំពោះមុខមេបញ្ជាការយោធាសំខាន់សំខាន់នៅក្នុងរាជវាំងថាយើងមិនមែនជាប្រជាជាតិអកតញ្ញូដែលគួរឲ្យនិយាយបានថាអបតិហេតុរបៀបនៅព្យុងយ៉ាងជាកត្តាគ្រប់គ្រាន់ដើម្បីធ្វើឲ្យប្រជាជាតិយើងភ្លេចអស់រាល់អំពើល្អដែលយើងបានទទួលនោះទេហើយយើងនៅតែរក្សាកតញ្ញុធម៌ចំពោះប្រជាជនសូវៀតដ៏អង់អាចនិងឧត្តមឧត្តមប៉ុន្តែប្រសិនជាទំនាក់ទំនងរបស់យើងត្រូវចុះអោនថយរហូតដល់ចំណុចនៃការបាត់បង់នូវផលប្រយោជន៍របស់យើងដែលយើងបានទទួលជាជំនួយពីសហភាពសូវៀតមកទល់ពេលនេះប្រជាជននិងកងទ័ពរបស់យើងអាចធ្វើពលីកម្មដោយស្ម័គ្រចិត្តហើយអត់ទ្រាំព្រោះតែមិនអោយបាត់បង់ឯករាជ្យភាពសេចក្តីថ្លៃថ្នូរនិងកិត្តិនាមរបស់ខ្លួនខ្ញុំករណានឹងប្រាប់ទៅមូស្គូនិងប៉េកាំង